ចាជម្រាបសួរកញ្ញាចាជម្រាបសួរក្រោយពីកញ្ញាបានចូលរួមសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលស្ដីពីភាពជាអ្នកដឹកនាំនិងការតស៊ូមតិអរិយៈពេលមួយថ្ងៃនេះតើកញ្ញាបានផ្ដល់ចំណេះដឹងអ្វីខ្លះដល់កញ្ញាចាមិនតបពីខ្ញុំបានចូលរួមវគ្គបណ្ដុះបណ្ដាលស្ត្រីក្នុងភាពជាអ្នកដឹកនាំនិងការតស៊ូមតិនេះខ្ញុំមានអារម្មណ៍ថានេះខ្ញុំទទួលបានចំណេះដឹងយ៉ាងច្រើនមែនតើចំណេះដឹងថ្មីល្អល្អសម្រាប់នាងខ្ញ
ខ្ញុំបន្តពីបានចូលរួមសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលស្ដីអំពីភាពជាអ្នកដឹកនាំនិងការចេះក្រោកឈរឡើងតស៊ូមតិនឹងចា៎ឲ្យថ្ងៃក្រោយទៅពួកគាត់ទទួលបានចំណេះដឹងអាចារ្យសូមជម្រាបសួរកញ្ញាចា៎ជម្រាបសួរតើកញ្ញាឈ្មោះអ្វីខ្ញុំឈ្មោះសរិនាអឺក្រោយពីបានចូលរួមសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលស្ដីអំពីភាពជាអ្នកដឹកនាំនិងការតស៊ូមតិអរិយាពេលពេញមួយថ្ងៃនេះមកតើកញ្ញាបានផ្ដល
đăng lưu cực kìa vì bánh hà sạch trầy nâng bộ đa chùm lệ đăng đa chế bộ đoạn nâng không xa hạ công được bọc nhầm chà chùm riêng tui chà chùm nhầm bàn cho vẹp đọc đa ngay đi cứ niêng nhầm tui